បាទសួស្តីជាថ្មីម្ដងទៀតប្រិយមិត្តនៅក្នុងបណ្ដាញ Facebook និង YouTube ថ្ងៃនេះខ្ញុំសូមលើកបង្ហាញអំពីការប្រើប្រាស់ secret code ឬក៏លេខកូដសម្ងាត់សម្រាប់ទូរស័ព្ទដៃដើរដោយប្រព័ន្ធ Android ជាពិសេសទូរស័ព្ទដៃប្រភេទ Mark Samsung ហើយលេខកូដមួយនេះក៏វាអាចប្រើប្រាស់បានលើទូរស័ព្ទដទៃទៀតដែរដែលដើរដោយប្រព័ន្ធ Android ប៉ុន្តែភាគច្រើនគឺអាចប្រើបាននៅលើទូរស័ព្ទដៃប្រភេទ Samsung បាទដូច្នេះខ្ញុំសូមលើកបង្ហាញតែម្ដងបាទគឺថ្ងៃនេះខ្ញុំសូមលើកយក3ចំណុចគឺទី1ការឆែកមើល email ទី2ការធ្វើតេស្តទៅលើទូរស័ព្ទធាតុផ្សំសំខាន់និងទី3ធ្វើតេស្តហើយនឹងឆែកមើលព័ត៌មានបន្ថែមនៅលើទូរស័ព្ទដូច្នេះខ្ញុំសូមចាប់ផ្ដើមបាទជាបឋមលោកអ្នកត្រូវចូលទៅកាន់ phone call បាទគឺទី1ឆែកមើលលេខ email គឺយើងចុចលេខកូដបាទដូចនេះបាទដូចដែលខ្ញុំបង្ហាញនេះហើយគឺលេខកូដ email នេះគឺបានន័យថាលេខកូដសម្គាល់ខ្លួនរបស់ទូរស័ព្ទគ្រប់ប្រភេទគឺទូរស័ព្ទមួយនៅលើសកលលោកគឺតែតែមានលេខកូដរៀងៗខ្លួនបាទគឺលេខកូដ email នេះមានចំនួន15ខ្ទង់នៅខាងលើនេះគេដាក់ថា email បាទលេខកូដនោះគឺសារៈសំខាន់របស់វាបើសិនជាគេដឹងលេខកូដ email របស់យើងគឺគេអាចឆែកមើលទូរស័ព្ទរបស់យើងតាមប្រព័ន្ធទូរស័ព្ទឬក៏ប្រព័ន្ធ program ផ្សេងៗបាទដូច្នេះយើងត្រូវរក្សាជាសម្ងាត់លេខកូដ email របស់ទូរស័ព្ទរបស់យើងបាទជាបន្តបន្ទាប់នេះចំណុចទី2គឺខ្ញុំសូមលើកបង្ហាញពីការធ្វើតេស្តទៅលើទូរស័ព្ទដែលមានធាតុផ្សំសំខាន់ជាច្រើនដែលលោកអ្នកអាចធ្វើបានដូចនេះបាទលោកអ្នកគ្រាន់តែចុចលេខកូដដូចធ្វើតាមខ្ញុំទៅគឺនឹងលោតអេក្រង់នេះមកតែម្ដងបាទអញ្ចឹងមុននឹងលោកអ្នកទិញទូរស័ព្ទថ្មីឬក៏ទិញទូរស័ព្ទមួយទឹកលោកអ្នកអាចធ្វើតេស្តបានមុននឹងយកមកប្រើប្រាស់គឺចុចតាមខ្ញុំនេះទៅអញ្ចឹងខ្ញុំធ្វើតេស្តទៅលើពណ៌បាទ red គឺពណ៌ក្រហមបាទ green ពណ៌បៃតង blue គឺពណ៌ខៀវបាទ receiver បានន័យថាទូរស័ព្ទរបស់អ្នកបានទទួលសេវាត្រឹមត្រូវហើយ vibration គឺញ័របាទជាបន្តទៀតគឺ mega camera បាទ mega camera នេះគឺកាមេរ៉ាខាងក្រោយរបស់យើងអាចធ្វើតេស្តសាកល្បងបានបាទជាបន្តបន្ទាប់ទៀត touch ហ្នឹងគឺមានន័យថាលោកអ្នកអាចធ្វើការចុចទៅលើទូរស័ព្ទរបស់យើងបានបើសិនជាយើង touch របស់យើងដើរត្រឹមត្រូវហើយมันមានគាំងឬក៏កន្លែងណានោះទេលោកអ្នកអាចធ្វើតាមនឹងទៅគឺបានន័យថា touch ឬក៏ការស្ទាបចុចទៅលើទូរស័ព្ទរបស់អ្នកហ្នឹងគឺដំណើរការបានត្រឹមត្រូវល្អហើយបាទមុននឹងយើងយកមកប្រើប្រាស់បាទជាបន្តបន្ទាប់ទៀតនេះគឺ sleep នេះគឺបិទឲ្យរលត់បាទអញ្ចឹងខ្ញុំមិនធ្វើតេស្តទេកុំឲ្យរលត់ហើយជាបន្តទៀតគឺសំឡេង speaker បាទគឺសំឡេងនេះលោកអ្នកអាចធ្វើតេស្តបានន័យថា speaker និងសំឡេងទូរស័ព្ទរបស់យើងដើរហើយត្រឹមត្រូវ 100% ហើយបាទនេះគឺពណ៌ខ្មៅ black បាទខ្មៅហើយអញ្ចឹងខ្ញុំត្រឡប់មកវិញដូច្នេះមានតែប៉ុណ្ណេះទេការធ្វើតេស្តទៅលើទូរស័ព្ទបាទអញ្ចឹងយើងឈានទៅដល់ចំណុចទី3បាទចំណុចទី3នេះគឺយើងចូលទៅក្នុង phone call ដដែលបាទសូមចុចតាមខ្ញុំមកកាយទ្រង់ជ្រូកកាយទ្រង់ជ្រូក41 36កាយទ្រង់ជ្រូកកាយទ្រង់ជ្រូកបាទបន្ទាប់មកវានឹងលោតអេក្រង់មួយបង្ហាញថា testing បាទក្នុង testing នេះគឺមានតេត្រឹមព័ត៌មានទូរស័ព្ទលោកអ្នកអាចចុចឆែកមើលបានបាទនេះព័ត៌មាន email គឺនៅខាងលើនេះដូចខ្ញុំបានបង្ហាញនៅចំណុចទី1មានប្រព័ន្ធសេវា smartphone បាទនេះប្រព័ន្ធបីគ្រប់យ៉ាងហ្នឹងជាភាសាអង់គ្លេសអញ្ចឹងខ្ញុំថយទៅវិញតបមកតេទៅនឹង battery information គឺតេទៅនឹងថ្មទូរស័ព្ទរបស់យើងខាងលើនេះគឺមិនបានសាកថ្មទេហើយកម្រិតទូរស័ព្ទរបស់ខ្ញុំនេះគឺ 78% បាទដូចក្នុងបង្ហាញនេះបាទនៅខាងលើនេះគឺ 78% ហើយទំហំទូរស័ព្ទរបស់យើងគឺល្អថ្មរបស់យើង good បានន័យថាអាចប្រើការបានចំនួន volt គឺ 4000 millivolt គឺស្មើនឹងប្រហែលជា 4 volt បាទហ្នឹងហើយបាទតេតើព័ត៌មានផ្សេងៗហ្នឹងបាទខ្ញុំសូមត្រឡប់បន្តទៀតតេតើនឹងការប្រើប្រាស់បាទនៅចំណុចត្រង់នេះគឺបានន័យថាកម្មវិធីរបស់យើងដែលប្រើនៅចុងក្រោយគេនៅវេលាម៉ោងប្រហែលថ្ងៃប្រហែលគឺវាកត់ត្រានៅក្នុងនឹងទាំងអស់តែម្ដងបាទ
បើសិនជាយើងចង់ដឹងថាមាននរណាលួចប្រើទូរស័ព្ទយើងពេលយើងទុកចោលយើងអាចបើកមើលក្នុងនេះទៅគឺចំណុចខាងលើនេះ YouTube នៅម៉ោងប៉ុណ្ណេះ Chrome ម៉ោងប្រហែលបាទ remote desktop WhatsApp អីនៅចំណុចម៉ោងប្រហែលគឺយើងអាចដឹងបានទាំងអស់បាទអញ្ចឹងជាបន្តទៀតគឺតាក់ទងនឹង Wi-Fi ព័ត៌មានបាទខ្ញុំសូមចុចយកខាងក្រោមនេះតាក់ទងព័ត៌មាន Wi-Fi លម្អិតគឺ Wi-Fi របស់យើងបើកដំណើរការហើយដែលភ្ជាប់ឈ្មោះ Wi-Fi ដូចខាងលើនេះចំណុចទី2បាទគឺបានន័យថាដំណើរការធម្មតាហើយបាទពុំមានបញ្ហាអ្វីទេបាទនេះគឺជាចំណុចទី3តែម្ដងបាទដែលខ្ញុំបានលើកបង្ហាញនេះគឺតាក់ទងនឹងការឆែកមើលព័ត៌មានបន្ថែមឬក៏ការធ្វើតេស្តទូរស័ព្ទទៅលើព័ត៌មានផ្សេងបាទអ្វីដែលខ្ញុំលើកបង្ហាញនៅពេលនេះគឺមានភាពងាយស្រួលទេសម្រាប់លោកអ្នកអនុវត្តបានបាទបន្ទាប់ពីទស្សនាវីដេអូរបស់ខ្ញុំហើយសូមលោកអ្នកចុច Subscribe ម្នាក់មួយផងបាទដោយជាដំបូងចូលទៅកាន់ YouTube ហើយវាយឈ្មោះរបស់ខ្ញុំដាក់ថា BUM.clear RATHA បាទហើយ search មកបាទលោកអ្នកនឹងឃើញឈ្មោះរបស់ខ្ញុំនៅខាងលើគេនេះហើយចូលមកបាទលោកអ្នកដើម្បី Subscribe channel របស់ខ្ញុំសូមលោកអ្នកបើកវីដេអូខាងក្រោមនេះគឺមួយណាក៏បានដែរដែលលោកអ្នកពេញចិត្តនឹងមើលហើយសូមលោកអ្នកចុចពាក្យថា Subscribe ចន្លោះនេះបាទគឺដូចនេះហើយចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាក់ទង channel របស់ខ្ញុំដែលបាន upload វីដេអូថ្មីបាទធ្វើដូចនេះគឺលោកអ្នកអាចទទួលបានវីដេអូថ្មីៗបន្ទាប់ពី channel របស់ខ្ញុំបង្ហោះចូលជាថ្មីបាទសូមអរគុណសូមជម្រាបលា